ប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនចោទលោកពូទីនសម្លាប់មេបកប្រឆាំងអាឡិចសេណាវ៉ានីខណៈក្រុមប្រឆាំងជាង100នាក់ត្រូវបានចាប់ខ្លួនយោងតាមសារព័ត៌មាននៃការចុះផ្សាយរបស់សារព័ត៌មានទេលេក្រាមបានឲ្យដឹងថាប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនបានធ្វើការវាយប្រហារថ្កោលទោសប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីននៅខណៈដែលលោកទទួលបានសេចក្តីរាយការណ៍មកថា មេបកប្រឆាំងដល់លបីលបាញនៃប្រទេសរុស្ស៊ីអាឡិចសេណាវ៉ានីបានទទួលមរណភាពនៅក្នុងគុកមួយរបស់ប្រទេសរុស្ស៊ីនេះដែលលោកបញ្ជាក់ថាមរណភាពរបស់លោកអាឡិចសេណាវ៉ានីនេះជាការដាក់សម្ពាធប្រាប់សញ្ញាទៅក្រុមគណៈបក្សសាធារណរដ្ឋឲ្យមើលអំពីភាពអាក្រក់របស់មេរ៉ូណមរុស្ស៊ីម្នាក់នេះហើយត្រូវតែជួយអ៊ុយក្រែនក្នុងការ ធ្វើសង្គ្រាមប្រឆាំងនឹងរុស្ស៊ីឈ្លានពានអ៊ុយក្រែននេះលោកជូបៃដិនបានថ្លែងទៀតថាលោកបានដឹងអំពីការគំរាមកំហែងនៃការបង្កើតឲ្យមានផលវិបាកទៅលើលោកអាឡិចសេណាវ៉ានីដែលនាំឲ្យលោកអាឡិចសេណាវ៉ានីទទួលមរណភាពនៅក្នុងមន្ទីរឃុំឃាំងនេះលោកថាផលវិបាកនេះវានឹងជះទៅលើ លោកប្លាឌីមៀពូទីនវិញដែលគេត្រូវតែរួមគ្នាដាក់ទណ្ឌកម្មនិងថ្កោលទោសរបបនៅទីក្រុងមូស្គូនិងមេរឹកនាំទីក្រុងមូស្គូម្នាក់នេះប្រធានាធិបតីសហរដ្ឋអាមេរិករូបនេះបានបញ្ជាក់ទៀតថាវាគ្មានអីដែលមិនថាលោកប្លាឌីមៀពូទីនកិច្ចចេញពីការទទួលខុសត្រូវបាននោះទេចំពោះមរណភាពមេបកប្រឆាំងអាឡិចសេណាវ៉ានីលោកបានថ្លែងដូចនេះតាមកញ្ចក់ទូរទស្សន៍មួយនៃការធ្វើសេចក្តីថ្លែងការណ៍របស់លោកចេញពីសេតវិមានលោកជូបៃដិនបានបញ្ជ
របស់លោកពូទីននាំឲ្យមានរណបប្រឆាំងរូបនេះបាត់បង់ជីវិតនៅក្នុងគុកហើយថាមិនថាឡើយប្រជាជនរុស្ស៊ីទេដែលដឹងរឿងនេះអ្នកនៅក្រៅប្រទេសក៏ដឹងថាលោកអេលិសេណាវនីរងទណ្ឌកម្មដោយសារតែលោកពូទីនផងដែរនេះនៅពេលដែលអ្នកសារព័ត៌មានសួរថាតើអេលិសេណាវនីត្រូវបានធ្វើឃាតឬក៏យ៉ាងម៉េចនោះលោកโจ Biden បានថ្លែងថាសហរដ្ឋអាមេរិកមិនទាន់ស្រាវជ្រាវពិតប្រាកដអំពីស្ថានភាពនៃការបាត់បង់ជីវិតរបស់មេបកប្រឆាំងរុស្ស៊ីនេះទេប៉ុន្តែគ្មានទេចម្លើយដែលឆ្លើយថាលោកអាលិសេណាវនីទទួលមរណភាពក្រោយពីនេះគឺប្រាកដណាស់វាកើតមានដោយសារតែការធ្វើទរណកម្មលោកអាលិសេណាវនីនៅក្នុងគុកឬក៏ផលវិបាកដែលលោកវ្លាឌីមៀរពូទីនបានដាក់ទៅលើមេបកប្រឆាំងរុស្ស៊ីនេះដែលជាទណ្ឌកម្មរហូតដល់បាត់បង់ជីវិតនោះលោកបញ្ជាក់ថាបើទោះជាគ្មានភស្តុតាងមិនទាន់ឆ្លើយតបពិតប្រាកដក្តីប៉ុន្តែលោកអាលិសេណាវនីយ៉ាងហោចណាស់ក៏ថាការស្លាប់មេបកប្រឆាំងរូបនេះក៏កើតចេញពីការធ្វើទរណកម្មដោយសារតែគុកមួយកន្លែងដែលដាក់លោកអាលិសេណាវនីគឺជាទីតាំងដែលធ្វើឲ្យមនុស្សងាយស្លាប់បំផុតដោយសារតែភាពត្រជាក់ខ្លាំងបំផុតគ្មានកម្ដៅនៅក្នុងគុកនោះទីរឿងអីដែលអ្នកទុននយោបាយរូបនេះអាចរស់រានមានជីវិតបាននោះនៅពេលដែលភាពត្រជាក់ខ្លាំងហួសហេតុពេកទៅហើយនៅក្នុងតំបន់នោះបែរជាគ្មានការការពារសុខភាពរបស់អ្នកទុននយោបាយរូបនេះលោកថាទីក្រុងវ៉ាស៊ីនតោននៅពេលនេះនឹងធ្វើការស្រាវជ្រាវអំពីមរណភាពរបស់លោកអាលិសេណាវនីថាតើអ្វីដែលនាំទៅរកការស្លាប់បាត់បង់ជីវិតនេះបើទោះជាលោកធ្វើការសន្និដ្ឋានដូចនេះក៏ដោយនោះលោកโจ Biden បានថ្លែងថាលោកវ្លាឌីមីរ ពូទីនគ្មានបុគ្គលសិទ្ធិណាផ្ដាល់ឲ្យគាត់ធ្វើទរណកម្មអ្នកប្រជែងរបស់គាត់រហូតដល់ស្លាប់នោះទីជិត3ឆ្នាំហើយដែលលោកโจ Biden បាននិយាយថាលោកបានព្រមានលោកពូទីននៅក្នុងអំឡុងនៃកិច្ចប្រជុំជាមួយលោកនៅទីក្រុងសេវណៅថាកុំដាក់ទណ្ឌកម្មទៅលើលោកអាលិសេណាវនីអីសោះកុំយកគាត់ទៅដាក់គុកអីសោះគាត់អាចនឹងស្លាប់ដោយប្រការណាមួយនោះលោកថាលោកបានបញ្ជាក់ច្បាស់ណាស់ថាការធ្វើទរណកម្មទៅលើលោកអាលិសេណាវនីច្បាស់ជាកើតមានហើយរុស្ស៊ីនិងលោកវ្លាឌីមៀរពូទីនត្រូវតែទទួលស្គាល់នៅការធ្វើទរណកម្មដូចនេះបើតាមប្រភពព័ត៌មានដដែលនេះលោកโจ Biden បានជួបនឹងលោកពូទីននៅទីក្រុងសេណៅនោះកាលពីឆ្នាំ2021បើតាមលោកโจ Biden លោកកំពុងតែសោះស្វែងដើម្បីបន្ថែមទណ្ឌកម្មទៅលើទីក្រុងមូស្គូថែមទៀតករណីមរណភាពរបស់លោកអាលិចសេណាវនីមេបកប្រឆាំងដល់ល្បីល្បាញតែមួយគត់នៅប្រទេសរុស្ស៊ី
Lúc Alize Navani, mẹ bạc bạc trắng đó là bài bánh đi. Bạc chống mục nâng ca, thưa khiết, chỉ chân đoàn mặc hỏi. Mẹ rồi hốt đọc biệt khắc. Lúc bình nâng xa lạp đại xa thì ca đã thân nằm một bước nông bài, nông càng tập ra bạc lục tiết phọc. Rồi hốt đó, lúc rốt tờ bạc tè là mong, đảm bài bạc xịp bà, xa ra thiết bước nông nông khuôn ra bạc lục tiết phọc. Bên nông, lúc Alize Navani, bạn bạc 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 lục thả. Nét đai bần phong xâm lập lúc, khi mê đoài khả năng bị lúc Putin được tế, để bình chí ai chả ra cam xâm ngặt mộc đặt thân bằng bốn làm bây xâm lập rục lúc. Lúc là nếu mê Putin mạnh đai, sẽ lau tha lúc bàn bật bật ở vầy từ lưu lúc Alize Navani mà đoàn nà được tế. Trong cơ hội này, lúc Alize Navani trực bàn rửa cam mộc tha trực bàn tổ lạc ca bỏ bật tiên đồ xí đi, bắt đoàn tiết tục ở miền tốt bằng bốn chân nằm. Vì cả rần này xem xinh, để miền hốt đo cả rần này bốc rần lùi tiết phòng. Cả rần này, vẹo bọn nâng ca, riêng kia phạ khóc nâng bốn chỗ bập, rồi bọc rần tì rù xì tiết phòng. Bần tay, bốc bạch châm rần tì, mình bàn chặt tục. À vậy đây, đó là ca, tì krong mùa sku, chọt lúc Alize đôi nhì, thà chì rừng bật nụ tì. អ្វីៗវាសិតតែជារឿងការចេញពីនយោបាយតែប៉ុណ្ណោះអាឡិសេណាវ៉ានីត្រូវបានពួកប្រចាំប្រទេសចាត់ទុកថាជាអ្នកនយោបាយតែមួយគត់ដែលលោកពូទីនខ្លាចបំផុតបរោះរុកនេះមិនចង់ឲ្យបរោះរុកនេះមានសេរីភាពក្នុងការធ្វើនយោបាយនោះទេព្រោះចុះដឹងច្បាស់ណាស់ថាបើការបោះឆ្នោតមួយប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវច្បាស់ណាស់លោកគ្មានឱកាសដើម្បីតោងអំណាចប្រធានាធិបតីរុស្ស៊ីបាននោះទេការដែលលោកអាឡិសេណាវ៉ានី ត្រូវបានរីកកម្មកថាបានឆ្លាប់នេះគឺកើតឡើងនៅសល់តែប្រមាណថ្ងៃទីបំណោះការបោះឆ្នោតប្រធានាធិបតីរុស្ស៊ីនឹងចាប់ផ្ដើមហើយគឺនៅថ្ងៃ17មីនាឆ្នាំ2021ហើយបេក្ខជនប្រធានាធិបតីដែលគេថាអាចនឹងឈ្នះឆ្នោតងាយបំផុតនៅក្នុងការបោះឆ្នោតនោះមានតែលោកវ្លាឌីមៀពូទីនតែប៉ុណ្ណោះបេក្ខជនដែលលេចធ្លោជាច្រើន ដាក់ពាក្យសុំចុះឈ្មោះប្រគល់ប្រជែងការបោះឆ្នោតប្រធានាធិបតីត្រូវបានក្រុមប្រឹក្សាបោះឆ្នោតរបស់ប្រទេសរុស្ស៊ីមិនទទួលយកមិនអនុញ្ញាតឲ្យខ្លាំងជាបេក្ខជនដូចទីក្រុមហេតផលផ្សេងៗដែលគេថាខ្វះលក្ខណៈសម្បត្តិដើម្បីចូលឈ្មោះជាបេក្ខជនប្រធានាធិបតីសូម្បីតែស្ត្រីដែលសុំធ្វើជាបេក្ខជនដើម្បីប្រគល់ប្រជែងការបោះឆ្នោតជាមួយនឹងលោកឡាវឌីមៀពូទីន យ៉ាងតិចពីររូបក៏ត្រូវបានខីខាំងមិនអោយចុះឈ្មោះធ្វើជាបេក្ខជនប្រធានាធិបតីនោះទីចុងក្រោយបរិហមរៈដែលងើបឡើងប្រឆាំងនិងសង្គ្រាមភ្លាមពីរបស់រុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនក៏ត្រូវបានក្រុមប្រឹក្សាបោះឆ្នោតមិនអនុញ្ញាតឲ្យចូលឈ្មោះបោះឆ្នោតនោះទីការបោះឆ្នោតនៅថ្ងៃ17មីនានេះពួកប្រចាំប្រទេសបានហៅថាលោកវ្លាឌីមៀពូទីនយកឈ្នះមុនឡើងផ្សាយវិញប្រកួតទៅហើយនេះដោយសារតែផ្ដួល បេក្ខជនប្រជែងអស់ទៅហើយដោយកម្លាំងអំណាចផ្ដាច់ការរបស់លោកវ្លាឌីមៀពូទីនមរណភាពរបស់លោកអាឡិសេណាវ៉ានីបានណប់ឲ្យអ្នកគ្រប់គ្រងលោកអាឡិសេណាវ៉ានីចេញធ្វើពិធីគោរពវិញ្ញាណក្ខន្ធពួកគេបានដាក់កម្រងផ្កានៅតាមទីសាធារណៈនិងធ្វើការតវ៉ាផងដែរតែត្រូវបានអាជ្ញាធរទីក្រុងមូស្គូនិងទីក្រុងផ្សេងៗទៀតបំបែកហើយចាប់ខ្លួនសេចក្តីរាយការណ៍របស់សារព័ត៌មាន អាសូជីហ្វ្រេសបានចុះផ្សាយថាយ៉ាងតិចអ្នកគ្រប់គ្រងអាឡិសេណាវ៉ានីជាង100នាក់ត្រូវបានឃុំខ្លួននៅពេលដែលពួកគេរាប់ពាន់នាក់បានធ្វើពិធីគោរពវិញ្ញាណក្ខន្ធជូនដល់លោកអាឡិសេណាវ៉ានីនេះនៅថ្ងៃទី12កុម្ភៈនេះទីក្រុងចំនួន8ទីក្រុងនៅទូទាំងប្រទេសរុស្ស៊ី ទុបតកម្មអ្នកគ្រប់គ្រងលោកអាឡិសេណាវ៉ានីធ្វើបាតកម្មផងដាក់កម្រងផ្កាគ្រប់វិញ្ញាណក្ខន្ធលោកអាឡិសេណាវ៉ានីផងដែរអ្នកគ្រប់គ្រងលោកអាឡិសេណាវ៉ានីបានថ្លែងថាពួកគេមិនជឿថាលោកអាឡិសេណាវ៉ានីស្លាប់ដោយសារតែជំងឺនោះទេគឺមិនជឿថាលោកអាឡិសេណាវ៉ានីស្លាប់ដោយសារតែសុខភាពរបស់លោកនោះទេអ្វីដែលពួកគេចោទនោះគឺថាលោកអាឡិសេណាវ៉ានី ស្លាប់ដោយសារតែការធ្វើទរណកម្មការដែលយកបរិសនេះទៅដាក់នៅក្នុងគុកមួយដែលគ្មានកម្ដៅចំពេលដែលរដូវត្រជាក់ធ្លាក់មកដល់នេះនៅតំបន់នោះគឺសេតនភាពក្រមសូនព្រឹលតកោធ្លាក់ខ្លាំងបំផុតហើយបើនៅក្នុងមន្ទីរឃុំឃាំងគ្មានឡកម្ដៅគឺអ្នកទោសដូចនឹងត្រូវបានគេធ្វើឃាតដូចនេះដែរមានន័យថាគេធ្វើទរណកម្មរហូតដល់ស្លាប់តែម្ដងអ្នកវិទ្យាសាស្ត្រសុខាភិបាល ថាលោកអាឡិសេណាវ៉ានីទទួលមរណភាពនេះអាចមកពីការកាំងបេះដូងដោយសារតែសេតនភាពត្រជាក់ខ្លាំងបំផុតហើយគ្មានកម្ដៅនៅក្នុងមន្ទីរឃុំឃាំងផងនោះវានឹងធ្វើឲ្យអ្នកទោសនយោបាយរូបនេះបាត់បង់ជីវិត
Bạn màn mong bắt đầu bắn tỏa bị lúc Alexei Navalny tự mở nạ phịp. Phe rìa rồi bác gọt cứ lúc rầy Yulia Navalnaya. Bạn tìm tì ai xã công an đã chết chùi rộp dự tích thoa đó lúc Alexei Navalny. Hai tìm tì ai dọc lúc Vladimir Putin tờ bởi cho mục nâng ca tù thu khó trời rồi bác bỏ rộp đi. Phe rìa rồi bác gọt nế rơi tích luôn tờ nơi bởi tích à la mong. Bạn thay được nì nơi ai sẵn sật xa bỏ rộp miền mùi nơi lưu tức đầy nơi bởi tích à la mong. Tù chi giang lịch đầy. រដ្ឋាភិបាលរបស់ប្រធានាធិបតីរុស្ស៊ី Vladimir Putin មិនបានអះអាងជាផ្លូវការថា លោក Alexei Navalny ទទួលមរណភាពនេះដោយប្រការអ្វីពិតប្រាកដនោះទេ